ណែបងប្អូនមើលហើយនៅស្រុកគេចឹងបងប្អូនហើយតែស្វាយថ្លៃពេកសល់ប៉ុណ្្នឹងឯងក៏អត់បោះចោលដែរ ជាយើសាច់តអស់បងប្អូនមិនធម្មតាទេណាបើនៅបើនៅបើនៅខ្មែរវិញសល់ប៉ុណ្្នឹងបោះចោលបងប្អូនបើនៅខ្មែរវិញសល់ប៉ុណ្្នឹងបោះចោលណាបងប្អូនមិនបានស៊ីដល់ប៉ុណ្្នឹងទេព្រោះឯនៅខ្មែរយើងរវល់នៅនៅវាថ្លៃបងប្អូនយើងយើងស៊ីស៊ីតអស់សល់គ្រាប់ប៊ីស៊ីទាំងគ្រាប់នឹងទៀតមិនធម្មតាទេណាបងប្អូនអើយជីវិតអ្នកនៅស្រុកគេបងប្អូននៅយ៉ាប់ណាស់ របស់ខ្មែរយកមកវាមានតែវាថ្លៃបងប្អូនណាណាទៅសបោលុយទិញនោះរបស់ថ្លៃថ្លៃចឹងទៅយកអញ្ចឹងយើងពេលយើងទិញយើងត្រូវតែហូបអត់អស់គ្រាប់នេះហូបកើតໄວហូបទៀតបងប្អូនអើយយ៉ាកយបងប្អូនហើយបងប្អូននៅស្រុកស្រុកខ្មែរយើងខែនេះសបោស្វាយនៅបងប្អូននៅនេះគ្មានទេបងប្អូនអើយ វាខែត្រជាក់គេដាំអីមិនកើតដាំមិនសូវបានដូចស្រុកយើងទេស្រុកយើងដាំបានគ្រប់រដូវនៅស្រុកនេះដាំបានទេនេះបងប្អូនចិត្តទៅយើងក៏សំបើក្លុកមួយបើទៅហូបបានព្រមទៀតបរិះថាមណាបងប្អូននៅស្រុកគេ ពួយរបស់របរវាថ្លៃបងប្អូនអើយស្អីៗវាថ្លៃដែរអញ្ចឹងយើងខកយើងមានតែយើងពេលដែលយើងស៊ីយើងអីយើងមានតែរិះថាបងប្អូនអើយអរគុណច្រើនបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេជួយ like ជួយ share ឲ្យមួយផងបងប្អូន